បទសម្ភាសន៍ជំរាបសួរអាដាមសុកអេសានបាទបាទជំរាបសួរមួយបាទអរគុណអាដាមដែលបានអនុញ្ញាតឲ្យបច្ចុប្បន្នរាងអន្តរជាតិ AFV បានធ្វើកិច្ចសម្ភាសន៍ជាមួយអាដាមនៅពេលនេះអាដាមនៅថ្ងៃទី7មករានៅខាងមុខនេះគឺថាគណៈបព្វជិជនកម្ពុជានឹងរៀបចំនៅកម្មវិធីមួយដែលបជាជនឈប់សម្រាកនៅថ្ងៃខាងមុខចង់ដឹងពីចំណាប់អារម្មណ៍របស់អាដាមនៅចំពោះមុខនៃថ្ងៃ7មករាខាងមុខនេះតើអាដាមយល់យ៉ាងណាដែរយើងដឹងទាំងអស់គ្នាហើយទាំងប្រជាជននៅក្នុងប្រទេសក៏ដូចជាប្រជាជននៅក្រៅប្រទេសសត្វតែដឹងថាថ្ងៃ7មករាគឺជាសច្ចធម៌ប្រវត្តិសាស្ត្ររបស់កម្ពុជាហើយនឹងជាជីវិតទី2របស់ប្រជាជនកម្ពុជាដែលបានរួចផុតពីគ្រោះប្រល័យពូជសាសន៍នៃរបបប៉ុលពតខ្មែរក្រហមជ្រុលនិយមបាទអញ្ចឹងទេគឺថាថ្ងៃនេះគឺថ្ងៃមានអត្ថន័យសំខាន់ណាស់ដែលប្រជាជនកម្ពុជាទូទាំងប្រទេសចងចាំនៅក្នុងអារម្មណ៍របស់ខ្លួនរហូតទៅដល់គ្រប់រាជធានីខេត្តទូទាំងប្រទេសនឹងមានសាងសង់ស្ដូបអនុស្សាវរីយ៍ដើម្បីរំលឹកគុណដល់ស្នាដៃវីរភាពរបស់កងទ័ពរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជារួមសហការជាមួយកងទ័ពស្ម័គ្រចិត្តវៀតណាមដែលបានវាយប្ដូររំលំរបបប្រល័យពូជសាសន៍ប៉ុលពតនេះឲ្យដួលរលំក្នុងរយៈពេលដ៏ខ្លីដើម្បីសង្គ្រោះអាយុជីវិតប្រជាជនទូទាំងប្រទេសនឹងឲ្យរួចផុតពីគ្រោះប្រល័យពូជសាសន៍នឹងឯងបាទអញ្ចឹងទេបានជាថ្ងៃនេះមានសារៈសំខាន់សម្រាប់អាយុជីវិតរបស់ប្រជាជនទី1គឺថ្ងៃ7មករានឹងបានរំដោះអាយុជីវិតប្រជាជននៅទូទាំងប្រទេសបានទាន់ពេលវេលាពីក្តីមរណៈនៅក្នុងជ្រោះនៃរបបប្រល័យពូជសាសន៍ទី2គឺបាននាំមកវិញនៅជំនឿសាសនាទំនៀមទម្លាប់ប្រពៃណីរបស់ជាតិដែលត្រូវបាត់បង់ដោយរបបប៉ុលពតខ្មែរក្រហមនឹងក្នុងរយៈពេល3ឆ្នាំ8ខែ20ថ្ងៃនឹងឲ្យរស់ឡើងវិញហើយប្រជាពលរដ្ឋទទួលបាននៅលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពគ្រប់បែបយ៉ាងនៅក្នុងជីវភាពសង្គមរបស់ខ្លួនហើយចំណុចទី3យើងឃើញថាគណៈបកប្រជាជនបានដាក់ចេញនៅនយោបាយពង្រួបពង្រួមដែលនាំដល់មានការចរចាសៀនុហ៊ុនសែនដើម្បីឈានទៅសម្រេចបាននៅការចុះហត្ថលេខាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជានៅថ្ងៃ23ខែតុលាឆ្នាំ1991ចំណុចទី4គឺគណៈបកប្រជាជនជាស្នូលនៅក្នុងការចូលរួមក្នុងការបោះឆ្នោតសកលលើកទី1ដើម្បីជ្រើសតាំងតំណាងរាស្ត្រនិតិកាលទី1នៃឆ្នាំ93ហើយចេញពីនោះមកគឺគណៈបកប្រជាជនក៏ជាស្នូលក្នុងការរៀបចំជាមួយនឹងអ៊ុនតាក់ដើម្បីក៏ចងក្រងបានជារដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាទី2របស់ខ្មែរទូទាំងប្រទេសបាទហើយចំណុចទី3យើងឃើញថាយើងបានទោះបីថាយើងមានការបោះឆ្នោតយើងមានការចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ពិតមែនក៏ប៉ុន្តែសង្គ្រាមនៅកើតមានដោយដុំជាស្បែកខ្លានៅប្រទេសកម្ពុជាយើងដូច្នេះហើយបានជាប្រមុខរាជរដ្ឋាភិបាលក៏ដូចជាប្រមុខគណៈដឹកនាំប្រជាជនគណៈបកប្រជាជនកម្ពុជាបានដាក់ចេញនៅនយោបាយឈ្នះឈ្នះដែលនាំឲ្យអង្គការចាត់តាំងនយោបាយនិងយោធារបស់ខ្មែរក្រហមត្រូវរលំរលាយយើងនាំមកវិញនៅសន្តិភាពពេញលេញនិងការឯកភាពជាតិដែលមិនធ្លាប់មានក្នុងរយៈពេលរាប់រយឆ្នាំក្រោយសម័យអង្គររបស់យើងហើយចេញពីពេលនោះមកគឺយើងមានកាលានុវត្តកាលានុវត្តនៃរាជនឹងគឺថាអាចនឹងមានឱកាសដើម្បីធ្វើការស្ដារនិងកសាងប្រទេសជាតិយើងឡើងវិញឲ្យមានការរីកចម្រើនដូចសព្វថ្ងៃនេះបាទ45ឆ្នាំនៅក្រោយនៃការតើអាដាមយល់ឃើញយ៉ាងម៉េចដែរសង្គមកម្ពុជាក្រោយពេលបានរួចរស់ជីវិតពីរបបប្រល័យពូជសាសន៍មកគឺយើងបានកសាងបាននូវសន្តិភាពពេញលេញដូចដែលបានរៀបរាប់ខាងដើមអញ្ចឹងគឺថាប្រជាពលរដ្ឋលោកគេហៅថាមានមហិច្ឆតាចង់បានសន្តិភាពនឹងយូរហើយក៏ប៉ុន្តែឆ្លងកាត់ប្រវត្តិសាស្ត្រដែលមានការលូកដៃពីខាងក្រៅ
ផលនោះដែលធ្វើឲ្យកម្ពុជារងទុក្ខវេទនាឆ្លងកាត់សង្គ្រាមរ៉ាំរ៉ៃហើយយើងឆ្លងកាត់របបបល្ល័ង្គពុជសាសដូច្នេះហើយបានជាពេលដែលបានសន្តិភាពពេញលេងហើយប្រជាពលរដ្ឋលោកអបអសាទរហើយលោកគ្រប់គ្រងនៅសន្តិភាពអគុណនៅសន្តិភាពហើយរួមកម្លាំងមហាសាមគ្គីជាតិទាំងមូលដើម្បីការពារសន្តិភាពបានគង់វង្សហើយបើសិនការពារសន្តិភាពបានគង់វង្សហើយគឺខិតខំកសាង អាដាមមិនគិតថាសន្តិភាពនឹងដែលទទួលបាននៅមានអារម្មណ៍មួយថាប្រជាពលរដ្ឋមួយចំនួនគាត់មិនទទួលយកឬក៏យ៉ាងម៉េចដែរអាដាមអានឹងគឺប្រជាជនភាគច្រើនយើងយកមតិភាគច្រើនពីគូនៅក្នុងសង្គមប្រជាធិបតេយ្យសេរីគឺយកមតិភាគច្រើន អនឹងហើយអញ្ចឹងនេះប្រជាពលរដ្ឋមតិភាគច្រើននៅទូទាំងប្រទេសលើសពី80%-90%ហ្នឹងសត្វតែស្វាគមន៍នឹងសាទរចំពោះសន្តិភាពអញ្ចឹងទេបានប្រជាជនទូទាំងប្រទេសលោកអបអសាទរនិងអគុណសន្តិភាពមានសន្តិភាពនឹងហើយទើបយើងមានឱកាសដើម្បីកសាងនឹងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនកែប្រែជីវភាពរស់នៅរបស់ប្រជាជនយើងលោកដល់សពថ្ងៃនេះអាដាម 80%ឬក៏90%យើងអាចមានរបស់100%ដែរអានឹងគឺថានៅក្នុងសង្គមប្រជាធិបតេយ្យសេរីវាមិនដែលមានរបស់100%ដែរគ្រប់គ្រងការដឹកនាំរបស់គណៈបកកណ្ដាលអំណាចខ្ញុំយល់ថាគេហៅកុម្មុយនីសហើយដូចនៅអាមេរិកអញ្ចឹងក៏វាមានក្រុមលោកបៃដិននៅក្រុមលោកដូណាល់ត្រាំដែរនៅបារាំងក៏អញ្ចឹងដែរវាមានអ្នកប្រឆាំងវាមានអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចក៏ប៉ុន្តែអ្នកប្រឆាំងនឹងវាមានភាគតិចដែលមិនអាចគ្របដណ្ដប់ សក្តានុពលមានសក្តានុពលមកលើគណៈបកកណ្ដាលអំណាចដែលគ្រប់គ្រងដោយឆន្ទៈប្រជាពលរដ្ឋភាគច្រើនទេអញ្ចឹងនៅក្នុងសង្គមប្រជាធិបតេយ្យសេរីគេយកមតិភាគច្រើនជាមតិដឹកនាំប្រទេសថាគេមិនយកមតិភាគតិចដែលមានការចំទាស់ឬមួយធ្វើសកម្មភាពណាមួយប្រឆាំងនឹងគណៈបកកណ្ដាលអំណាចទេបងតាំងបង្ហាញតាក់ទងទៅនឹងអញ្ញាជីវបានថាតាក់ទងទៅនឹង សមាជិកនៅក្នុងទីសាធារណៈដូច្នេះតើអាដាមយល់យ៉ាងម៉េចដែរតើទាំងទៅនឹងការតាំងបង្ហាញរូបភាពរបស់អាដាមហ៊ុនម៉ាណែតនៅក្នុងទីសាធារណៈយ៉ាងដូច្នេះត្បិតថាអឺអេសរាជជនមួយចំនួននៅក្នុងគណៈបកប្រជាជនកម្ពុជាដូចជាអាដាមសំឡាយចោលខេងក៏ដូចជាអាដាមសាយឈុំ มันบ้านตั้งบังหายนู่นบ้านเขียนโยธาทำไมกระลองเตอร์นี้สันนิบาตคณะกรรมการกระดาลเลือกที่สายสปูนในขนมมหาสันบานวิสัมมังตำนางตูเตียงประเทศนั้นบ้านบอชนาวเจอตังสมัยทบดีฮุนมันไหนนึกเชื่ออนุประเทศคณะปะยังได้ขนมกาได้ปารุปิธีมหามิติง អបអសាទរខួបលើកទី23ឆ្នាំនៃថ្ងៃជ័យជំនះប្រិមមករាលើរបបប្រល័យពូជសាសន៍នេះខ្ញុំជឿជាក់ថានឹងមានវត្តមានសម្តេចធិបតីហ៊ុនម៉ាណែតនៅក្នុងអង្គពិធីនោះពីព្រោះនឹងវិជាលក្ខណៈដែលទូបីថាថ្ងៃប្រិមមករាជាថ្ងៃបុណ្យជាតិរបស់ប្រជាជនទូទាំងប្រទេសក៏ពិតមែនក៏ប៉ុន្តែគណៈបកប្រជាជនជាអ្នកបដិបត្តិកំណត់នឹងរៀបចំចាត់តាំងអង្គមហាមិទ្ទិញនេះអញ្ចឹងទេគឺថាជាការចាំបាច់ណាស់ដែលមានវត្តមានរបស់ថ្នាក់
ហើយក៏មានសម្ដេចធិបតីហ៊ុនម៉ាណែតដែរអញ្ចឹងគេគឺការឆ្ងល់ថាមូលហេតុអីបានមានវត្តមានរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនេះគឺមិនជាការស្មុកស្មាញទេពីព្រោះសម្ដេចត្រូវបានមហាសន្និបាតគណៈកម្មការកណ្ដាលលើកទី49ជ្រើសតាំងជាអនុប្រធានគណៈបកហើយក៏ជាឈាមថ្មីបន្តវេនពីឈាមចាស់ដែលបានផ្ទេរអំណាច នៅក្នុងរដ្ឋអរិយរដ្ឋាភិបាលនេះជួនដល់ក្មេងជំនាន់ក្រោយដើម្បីបន្តដឹកនាំប្រទេសឲ្យមានការរីកចម្រើនបន្តបន្តទៀតគឺថាបន្តពីអ្នកជំនាន់មុនដឹកនាំមាននៅសមត្ថភាពជាច្រើនជួនជាតិនិងប្រជាជនរួចទៅហើយបាទអាដាមក្នុងនាមជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជាតើអាដាមមិនយល់ថាតើនៅពេលដែលមានការតែងតាំងយ៉ាងដូច្នេះធ្វើឲ្យមានការប៉ះពាល់នៅក្នុង រចនាសម្ព័ន្ធនៃគណៈបកប្រជាជនកម្ពុជាឬក៏យ៉ាងដូចមិនទេអាដាមត្បិតថាដូចអាដាមសាយឈុំគឺជាអនុប្រធានរបស់គណៈបកហើយនៅពេលដែលមានការតែងតាំងយ៉ាងដូចនេះតើអាដាមគិតយ៉ាងដូចមិនទេដែរ
ខ្ញុំយល់ថាទឹកស្លោករបស់គណៈបកប្រជាជនកម្ពុជាគឺសាមគ្គីឯកភាពផ្ទៃក្នុងជាអាយុជីវិតរបស់គណៈបកយ៉ាងនេះរាល់ការតែងតាំងដែលយើងធ្វើជាសមាជិកហើយអនុម័តជាសមាជិកមិនមានធ្វើឲ្យប៉ះពាល់ដល់បញ្ហាផ្ទៃក្នុងនៅក្នុងជួរមេដឹកនាំគណៈបកប្រជាជនកម្ពុជាទេតែផ្ទុយទៅវិញមានតែការឯកភាពជាធ្លុងមួយនៅក្នុង លើកតម្កើងវីរភាពរបស់យុវជនចំនួនក្រោយឲ្យបន្តវេនទៅទៀតបាទដូច្នេះហើយកុំព្រួយបារម្ភអំពីការថ្នាក់ថ្នាក់ដោយប្រការណាមួយពីឥសរជនចំនួនមុនរបស់គណៈបកប្រជាជនកម្ពុជាមានតែលើកតម្កើងយុវជនឥសរជនជាវ័យក្មេងចំនួនក្រោយរបស់គណៈបកហើយ ឥសរជនវ័យចាស់នៅក្នុងគណៈបកនឹងគឺថាជួយតម្រង់ទិសរបស់ក្មេងចំនួនក្រោយនឹងដើម្បីឲ្យបន្តមុខប្រហែលដឹកនាំបទពិសោធន៍ដឹកនាំរបស់គណៈបកប្រជាជនឲ្យកាន់តែទទួលបានជោគជ័យដល់ទៅចាស់ទៅចុងថែមទៀតជូនជាតិនិងប្រជាជនកម្ពុជាបាទខ្ញុំចាប់អារម្មណ៍តើទៅនឹងការនិយាយអំពីលក្ខណៈថាទៅមុខបន្តទៀតនៅពេលដែល មានបញ្ហាតឡំតសងគណៈបកប្រជាជនកម្ពុជាបញ្ហាមួយចំនួនដែលកាត់ឡើងបន្តទៅទៀតនោះអែនអំបាទដូចខ្ញុំលើកខាងដើមអញ្ចឹងសាមគ្គីឯកភាពផ្ទៃក្នុងរបស់គណៈបកគឺជាអាយុជីវិតរបស់គណៈបកហើយជាកម្លាំងចលករដើម្បីជំរុញទៅរកការរីកចម្រើនរបស់គណៈបកដូច្នេះគ្មានចំណុចអវិជ្ជមានណាមួយដែលគួរគាត់សម្គាល់នៅក្នុងការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាទេពីព្រោះរាល់ការសម្រេចរបស់គណៈបកគឺអាស្រ័យទៅដោយលទ្ធិប្រជាធិបត
ួយអាដាមនៅពេលនេះសូមអរគុណហើយសូមជម្រាបលាអាដាមបាទបាទអរគុណច្រើន